សួស្តីបងប្អូនទាំងអស់គ្នាបាទនៅថ្ងៃនេះយើងនឹងសិក្សាពីកិច្ចសន្ទនារបស់យើងដែលមានចំណងជើងថា Nice to meet you. Okay, everyone. Today we study about our conversation. This talking about nice to meet you. Okay, this is the conversation for the basis. Is for someone who just study English and want to know how to speak English. So you can try to watch our video. Okay. សម្រាប់អ្នកដែលទើបនឹងរៀនថ្នាក់ដំបូងអ្នកអាចមើលកិច្ចសន្ទនានេះអ្នកនឹងជួយចុច Subscribe និង Share នៅ Channel នេះផងដើម្បីឲ្យដល់ដែរបងប្អូនដែលមិនទាន់បានចេះភាសាអង់គ្លេសហើយនឹងត្រូវការជំនួយក្នុងការសិក្សាភាសាអង់គ្លេសបាទ Nice to meet you មានន័យថារីករាយណាស់ដែលបានជួបអ្នកណា Nice to meet you បាទកិច្ចសន្ទនារបស់យើងគឺនៅថ្ងៃនេះយើងរៀនអំពី Nice to meet you រីករាយដែលបានជួបអ្នកអូខេឥឡូវនេះយើងបន្តកិច្ចសន្ទនារបស់យើង Those burgers smell great. Those burgers smell great. ប្រែថា burger ទាំងអស់នោះក្លិនឈ្ងុយណាស់ Those ទាំងអស់នោះណា burgersគឺនំ burger គឺ burgers បាទគឺជាប្រភេទអាហារ western មួយយ៉ាងណាបាទ those burgers smell great បាទប្រែថា burger ទាំងអស់នោះក្លិនឈ្ងុយណាស់ great មានន័យថាធំបើនិយាយពីក្លិនឈ្ងុយមានក្លិនធំនេះក្លិនល្អណា great that very great those burgers smell great burger ទាំងអស់នោះក្លិនឈ្ងុយណាស់ It's perfect day for a barbecue. It's a perfect day for a barbecue. Okay. វាគឺជាថ្ងៃល្អខ្លាំងណាស់សម្រាប់ធ្វើការអាំងសាច់ញ៉ាំណា barbecue គឺយើងអាំងសាច់ញ៉ាំបាទអាំងសាច់ barbecue ណាយើងទៅញ៉ាំ barbecue okay គឺទៅញ៉ាំសាច់អាំងណាIt's a perfect day for a barbecue. វាគឺជាថ្ងៃល្អណាស់សម្រាប់ធ្វើការអាំងសាច់ញ៉ាំ Okay. It's Swiss. Okay, ប្រកបណា I'm glad. It didn't rain. ខ្ញុំសប្បាយចិត្តណាស់ដែលវាអត់ភ្លៀងណាបាទ I'm glad ខ្ញុំរីករាយខ្ញុំសប្បាយចិត្ត It didn't rain ដែលវាអត់មានភ្លៀងអូខេ My name is Channa by the way ខ្ញុំឈ្មោះ Channa ណា by the way មានន័យថាយើងថាម្យ៉ាងវិញទៀតណាអូខេ by the way My name is Channa by the way ខ្ញុំឈ្មោះ Channa អូខេយើងបកថាខ្ញុំឈ្មោះ Channa ណាអូខេឬក៏យើងថាម្យ៉ាងវិញទៀតខ្ញុំឈ្មោះ Channa ក្រោយពីគេនិយាយទៅអត់ទាន់បានណែនាំគ្នាណាបាទ My name is Channa by the way យ៉ាងទៀតខ្ញុំឈ្មោះ Channa Oh hi I'm Thompson Oh សួស្តីខ្ញុំឈ្មោះ Thompson ណា Oh hi I'm Thompsonអូសួស្តីខ្ញុំឈ្មោះ Thompson Nice to meet you រីករាយណាស់ដែលបានជួបអ្នក Nice to meet you រីករាយណាស់ដែលបានជួបអ្នក Nice to meet you រីករាយណាស់ដែលបានជួបអ្នក I'm sorry អូសំទោស I'm sorry សំទោសWhat's your name again? What's your name again? អ្នកឯងឈ្មោះអីសុំម្ដងទៀតមើល What's your name again? តើអ្នកឯងឈ្មោះអីសុំម្ដងទៀតមើល What's your name again? ណា Again ប្រែថាម្ដងទៀតបាទ What's your name again? What's your name again? What's your name again? តើអ្នកឯងឈ្មោះអីមើលសុំម្ដងទៀតមើលThompson គឺឈ្មោះ Thompson អូខេ Thompson ណាបាទ Thompson
But please call me Tom. How come the Tom Tom ban hai? But please call me Tom. แต่ how come the Tom Tom ban hai นะ But please call me Tom. But oh how come the Tom ban hai? But how Tom son ไหนเต้ How the Tom ban hai?So Tom, ដូច្នេះ Tom, so Tom, what do you do? តើអ្នកឯងធ្វើការងារអី? What do you do? ណា? បាទ តើអ្នកធ្វើការងារអ្វី? I'm studying medicine. I'm studying medicine. I'm studying medicine.ខ្ញុំកំពុងតែរៀនពេទ្យណាគេ I'm studying medicine ខ្ញុំកំពុងតែរៀនពេទ្យ Really? Really? ពេទ្យឬ? Really? ពេទ្យឬ? Where? រៀននៅឯណា? Really? ពេទ្យឬ? Where? រៀននៅឯណា? At Howardគឺនៅហាវើដណាបាទប្រហែលជាសកលវិទ្យាល័យរបស់គេណាគេ at Harvard បាទគឺនៅ Harvard What about you? What about you? ចោះអ្នកវិញធ្វើការអីដែរ What about you? ចោះអ្នកវិញធ្វើការអីដែរI'm an engineer at IBM. I'm an engineer at IBM. I'm an engineer at IBM. គឺខ្ញុំជាវិស្វករនៅ IBM ណាបាទគឺក្រុមហ៊ុនដ៏ធំល្បីឈ្មោះមួយគឺឈ្មោះ IBM បាទ I'm an engineer at IBM.ខ្ញុំជាវិស្វករនៅ IBM អូ are you អូអ្នកឯងមែនទេ That sounds interesting That sounds interesting ស្ដាប់ទៅគួរចាប់អារម្មណ៍មែន That sounds interesting ស្ដាប់ទៅគួរចាប់អារម្មណ៍មែនណាThat sounds interesting. ស្ដាប់ទៅគួរឲ្យចាប់អារម្មណ៍មែន Yes, I like it. Yes, I like it. បាទខ្ញុំចូលចិត្តវាណាស់ Yes, I like it. បាទខ្ញុំចូលចិត្តវាណាស់ណា Okay, yes, I like it. It looks like the food is ready.It look like the food is ready. It look like ណាវាមើលទៅហាក់ដូចជាអូខេ look like មើលទៅហាក់ដូចជាឬក៏វាហាក់ដូចជា it look like the food is ready. មើលទៅម្ហូបដូចជារួចរាល់ហើយណាអឺម្ហូបត្រៀមរួចជាស្រេចអូខេមើលទៅម្ហូបដូចជាត្រៀមរួចជាស្រេចហើយ Good. I'm starving. Good. I'm starving.ល្អណាស់អញ្ចឹងខ្ញុំកំពុងតែឃ្លានផងណា Good I'm starving ល្អណាស់អញ្ចឹងខ្ញុំកំពុងតែឃ្លានផង Good I'm starving ល្អណាស់ខ្ញុំកំពុងតែឃ្លានផង Vocabulary វាក្យសព្ទគឺខ្ញុំដកស្រង់ពាក្យដែលចេញពីក្នុងមេរៀនរបស់យើងណាដែលមានទាំងប៉ុន្មានខ្ញុំដកស្រង់មកដាក់មួយកន្លែងហើយបកប្រែព្រមទាំងដាក់សញ្ញាបញ្ចេញសំឡេងសម្រាប់បងប្អូនណាបាទតែមុននឹងចូលដល់រៀនពាក្យណាបាទខ្ញុំចង់ឲ្យបងប្អូនជួយចុច Subscribe និង Share នៅ Channel របស់ខ្ញុំបាទផងបាទដើម្បីឲ្យបានដល់បងប្អូនដែលមានរំងំចង់ចេះនៅកិច្ចសន្ទនាភាសាអង់គ្លេសបាទដែលត្រូវការជំនួយណាបាទអូខេបាទខ្ញុំសូមអរគុណណាឥឡូវយើងងាកមកចូលដល់វាក្យសព្ទរបស់យើងវិញបាទគឺនៅថ្ងៃនេះយើងមានពាក្យដូចជា Dose បាទ dose ប្រែថាទាំងនោះ dose ទាំងនោះ burgers បាទ burger គឺ burger ណាបាទ burger គឺ burger burgers
smell ក្លិនឬក៏ hot ក្លិនណាបាទ smell ក្លិន hot ក្លិនបាទ smell great ល្អណាឬក៏ធំបាទ great ល្អឬក៏ធំ perfect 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 ប្រែថាល្អឥតខ្ចោះគឺជាពាក្យថា perfect ណាប្រែថាល្អឥតខ្ចោះល្អខ្លាំងមែនទេណាល្អណាស់ barbecue បាទ barbecue គឺសាច់អាំងគឺការអាំងសាច់ដែលយើងត្រូវតែអាំងហូបនៅក្រៅផ្ទះនៅតាមសួនឬក៏យើងអាំងសាច់នៅផ្ទះនៅអីហៅថា barbecue ណាជាភាសាចង្ក្រាន barbecue បាទការអាំងសាច់ញ៉ាំណា sure sure okay ប្រែថាច្បាស់ប្រកបពិតណាបាទ sure sure បាទ sure ប្រកបច្បាស់បាទ glad សប្បាយរីករាយណាបាទ glad សប្បាយ I'm glad to meet you ខ្ញុំសប្បាយដែលបានជួបអ្នកឬក៏ nice to meet you okay glad ប្រែសប្បាយរីករាយby the way ធម្មតាយើងប្រែថាមួយយ៉ាងវិញទៀតណាពាក្យ okay by the way បាទមួយយ៉ាងវិញទៀតអូខេបន្តទៅទៀតពាក្យ study អូខេប្រែថារៀនឬសិក្សាណា study medicine medicine ណា medicine ប្រែថាវិជ្ជាពេទ្យឬក៏ថ្នាំឱសថណាបាទ medicineពេទ្យណាវិជាពេទ្យថ្នាំឬក៏ឱសថអូខេ really really ពេទ្យអូខេ really ពេទ្យ engineer engineer វិស្វករបាទ engineer វិស្វករ engineer វិស្វករ interesting ដែលគួរឲ្យចាប់អារម្មណ៍ interesting ដែលគួរឲ្យចាប់អារម្មណ៍interesting ដែលគួរឲ្យចាប់អារម្មណ៍ ready រួចរាល់ឬត្រៀមណាគេ ready រួចរាល់ឬក៏ត្រៀមត្រៀមចាំរួចរាល់ណាគេ starving clean starving clean ឬ I'm starving ខ្ញុំ clean ណាគេ I'm starving ខ្ញុំ clean បាទនៅពេលនេះខ្ញុំសន្មតថាមេរៀននេះចប់តែត្រឹមនេះខ្ញុំថាបងប្អូននឹងជួយចុច like ចុច subscribe និង share នៅ channel នេះផងដើម្បីទទួលបានមេរៀនថ្មីថ្មីបន្ថែមទៀតហើយម្យ៉ាងវិញទៀតបងប្អូនអាចធ្វើការ comment បាទដើម្បីធ្វើជាការរិះគន់និងស្ថាបនាបាទនៅរាល់កំហុសឆ្គងនៅពេលនេះខ្ញុំបាទសូមអភ័យទោសរៀងរាល់កំហុសឆ្គងដែលកើតឡើងដោយអចេតនាដោយប្រការណាមួយគឺថាបងប្អូននឹងជួយណែនាំប្រាប់ណាគេហើយនៅពេលនេះមេរៀនរបស់យើងនៅពេលនេះខ្ញុំសន្មតថាចប់តែតែម្នាក់នៅពេលនេះខ្ញុំសូមជម្រាបលាសូមអរគុណបាទ